Good morning. My name is Michael Newbell. I'm the Deputy Chief of Mission from the U.S. Embassy in Phnom Penh. I'm the leader of about 20 officials who have come to Sihanoukville to help our American citizen passengers off the ship and back to their homes and families. As you've heard our ambassador and others say, the safety and security of our American citizens worldwide is our number one priority overseas. When we heard that this ship was having trouble finding a place to dock, as the Prime Minister said, we contacted the Cambodian authorities to ask if they would accept this ship. My colleagues around the region also heard this call, and we tried throughout the region to find a place for this ship to dock and for its passengers to unload safely and return to their families. We are grateful and appreciative of the hospitality of the Cambodian government and their significant efforts to ensure that this ship was docked safely, that health precautions were taken, and that these passengers of all nationalities could return to their families. And I also want to thank Holland America Lines, who have been a great partner in this venture. They really took care of the passengers, were very professional, and made this a priority for their passengers and guests and crew. And they were wonderful partners. ខ្ញុំជាអនុឈ្មោះខ្ញុំគឺ Michael Newbell ខ្ញុំជាអនុប្រធានទូតអនុទូតនិយាយទៅអំបត្តិឯករដ្ឋទូតរងហើយខ្ញុំនៅទីនេះខ្ញុំដឹកនាំមន្ត្រីស្ថានទូតចំនួន20នាក់ដើម្បីមកជួយជន្លៀសជនជាតិអាមេរិកចេញពីនាវាដែលជាប់គាំងហើយដែលដោយនាយករដ្ឋមន្ត្រីនិយាយកន្លងមកហើយគឺថាគាត់នាវានេះបានស្ថិតនៅសមុទ្រអស់រយៈពេលយ៉ាងយូរបន្ទាប់ពីមានប្រទេសមួយចំនួនគេមិនទទួលយកហើយយើងមកទីនេះដើម្បីជួយជនជាតិអាមេរិកឲ្យត្រឡប់ទៅផ្ទះវិញប្រកបដោយសុវត្ថិភាពយើងដឹងហើយនេះគឺជាសុវត្ថិភាពនៃជនជាតិអាមេរិកគឺជាអាទិភាពទី1របស់យើងនៅក្នុងរឿងនេះហើយយើងបានតាក់ទងជាមួយនឹងបណ្ណាសហការីនិងស្ថានទូតដទៃទៀតចំពោះរឿងនេះហើយយើងក៏បានធ្វើការតាក់ទងទៅរដ្ឋាភិបាលកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីហើយនិងរដ្ឋមន្ត្រីក្រសួងគមនាគមន៍សុនចន្ទថលដែលបានប្រឹងប្រែងចាត់ការហើយមានសេចក្តីគេថាអនុគ្រោះក្នុងការជួយដល់នាវាអ្នកដំណើរនៅលើនាវាឲ្យបានធ្វើដំណើរបន្តទៅមុខដោយសុវត្ថិភាពយើងក៏សូមអរគុណចំពោះរដ្ឋាភិបាលកម្ពុជាចំពោះសេចក្តីចំពោះទង្វើដែលក្នុងការជួយដល់អ្នកដំណើរទៅលើនាវានេះហើយនឹងក្រុមហ៊ុន Holland America Line ដែលបានចាត់ការយ៉ាងមានប្រសិទ្ធភាពក្នុងការជួយយ៉ាងណាធ្វើឲ្យពួកគេអាចធ្វើដំណើរទៅមាតុភូមិដោយសុវត្ថិភាពអាចសួរសំណួរបានទេបាទខ្ញុំចង់បញ្ជាក់បន្តិចដោយសារតែឃើញថានាវានេះបានចូលទៅស្វែងរកការចូលសម្ចតនៅបណ្ដាប្រទេសជាច្រើនដែលសុទ្ធតែជាប្រទេសដែលមានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកថែមទៀតផងតែពួកគេបែរជាមិនអនុញ្ញាតឲ្យនាវារបស់សហរដ្ឋអាមេរិកចូលសម្ចតតើក្នុងនាមគាត់ជាមន្ត្រីរបស់សហរដ្ឋអាមេរិកមួយរូបគាត់យល់ឃើញយ៉ាងណាចំពោះកាយវិការនិងអេរយាប័តរបស់ប្រទេសដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់សហរដ្ឋអាមេរិកនោះ I heard that some countries that are good friends of America, good ally of America, but they deny entry to the American ships. What do you think about this act of those countries? So there were a lot of factors that went into the decision about where this ship went, where it was located, what facilities were immediately available, and where the flights and passengers could take off quickly and effortlessly. It didn't have anything to do with political issues. It was a logistical decision made by the company. ខ្ញុំគិតថាអានេះវាមិនតាក់ទងនឹងរឿងនយោបាយទេខ្ញុំគិតថាវាតាក់ទងទៅនឹងរឿងទីតាំងមូលដ្ឋានជើងយន្តហោះស្អីអញ្ចឹងទៅវិញទេពីព្រោះនេះវាតាក់ទងភាពស្មុគស្មាញក្នុងការដឹកជញ្ជូនមនុស្សច្រើននៅក្នុងរយៈពេលខ្លីបែបនេះ
ខ្ញុំមានមួយសំណួរទៀតកន្លងមកសហរដ្ឋអាមេរិកអីពេលខ្លះហ្នឹងតែងតែមានលើកឡើងអំពីបញ្ហាថានៅប្រទេសកម្ពុជាហ្នឹងមិនគោរពសិទ្ធិមនុស្សអនុវត្តលទ្ធិប្រជាធិបតេយ្យអីមិនបានល្អជាដើមតែទីបំផុតកម្ពុជានេះហើយដែលជាអ្នកយកតម្លៃសិទ្ធិរស់រានរបស់មនុស្សជាសំខាន់ដែលមានពលរដ្ឋអាមេរិកពលរដ្ឋអឺរ៉ុបអីផងនៅលើនាវាហ្នឹងហើយបានអនុញ្ញាតឲ្យពួកគេចូលនៅកំពង់ផែរបស់ព្រះសីហនុដោយសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់មិនអញ្ចឹងគឺថាយកតម្លៃនៃការរស់រានគោរពទៅលើបញ្ហាសិទ្ធិរស់រាននេះជាសំខាន់អញ្ចឹងសហរដ្ឋអាមេរិកអាចមានការវិតម្លៃយ៉ាងម៉េចចំពោះការអេរយាប័តរបស់កម្ពុជាជាពិសេសនាយករដ្ឋមន្ត្រីកម្ពុជា The United States has often criticized Cambodia for its human rights records, but this shows that Cambodia upholds human rights, as Prime Minister Hun Sen has said. What is your opinion about this? Well, as I said, we are very appreciative of the Cambodian government's efforts, which were significant for this humanitarian effort. We believe that this was an excellent gesture on Cambodia's part, and the cruise lines and the passengers and the governments who had passengers here are all grateful. ខ្ញុំគិតថានេះជាទង្វើប្រកបដោយមនុស្សធម៌របស់រដ្ឋាភិបាលកម្ពុជាហើយខ្ញុំសូមអរគុណចំពោះចំណាត់ការនេះរបស់រដ្ឋាភិបាលកម្ពុជាហើយខ្ញុំសូមអរគុណផងដែរចំពោះចំណាត់ការដ៏ល្អនិងប្រកបដោយប្រសិទ្ធភាពរបស់ផ្នែកកប៉ាល់ហើយនិងផ្នែកខាងដឹកជញ្ជូនបន្តទៅទៀតតាមរយៈអេរយាប័តដែលជាសប្បុរសធម៌របស់កម្ពុជានៅពេលនេះវានឹងជាបុព្វហេតុក្នុងការរុញទំនាក់ទំនងកម្ពុជាអាមេរិកឲ្យកាន់តែល្អប្រសើរវិវត្តទៅចំណុចដែលល្អក្នុងការកិច្ចសហប្រតិបត្តិការផ្សេងៗដែរទេ Do you think this will contribute to the better relation between the two countries? Cooperation, better relations? Well, we cooperate all the time with Cambodia on issues related to our citizens, and while this is a bigger issue than we normally deal with, we always have good cooperation with the Cambodian government when it comes to law enforcement, when it comes to helping our citizens who need to leave the country or are sick. I just see this as an extension of what we already do. ខ្ញុំយល់ថាកន្លងមកយើងមានកិច្ចសហប្រតិបត្តិការល្អទៅផ្សេងតាក់ទងនឹងការអនុវត្តច្បាប់តាក់ទងទៅនឹងនីតិរដ្ឋជាដើមគឺថាអ្វីយើងធ្វើកន្លងមកគឺវាអត់មានអីថាទៅជាមានបញ្ហាអីល្អកច្រើនទេហើយនេះគឺគ្រាន់មិនមែនជាអ្វីដែលប្លែកទេយើងធ្វើកន្លងមកគឺតែយើងតែងតែទំនាក់ទំនងជាគ្នាអញ្ចឹងណារឿងតាក់ទងទៅនឹងមនុស្សធម៌តាក់ទងនឹងការដឹកជញ្ជូនពលរដ្ឋអីចឹងបាទសូមជួយខាងណាទៀតខ្ញុំសូមមួយសំណួរទៀតសិនបាទ Well, I only met a few, and I just said hello and welcomed them to Cambodia. We're obviously here and available if there's any citizens that have health or other issues. So far, the cruise ship has taken care of them very, very well, and they seem happy and ready and relieved that they now have a place to disembark and to travel back to their family and friends. ខ្ញុំបានជួបជាមួយនឹងគឺថាអ្នកដំណើរមួយចំនួនដែលគាត់មានសុខភាពមិនសូវល្អហើយយើងបានពិសាជួបនិយាយជាមួយគាត់ហើយយើងសប្បាយរីករាយណាស់ដោយសារឃើញថាពួកគេទីបំផុតបានទទួលនៅការទទួលហើយនឹងសម្រួលសម្រាប់ការធ្វើដំណើររបស់គេទៅកាន់ប្រទេសរបស់គេវិញមាតុភូមិរបស់គេវិញបាទខ្ញុំសូមមួយសំណួរទៀតមក Anyone else? មានណាណាទៅផ្សេងទៀតអាចសួរសំណួរសំណួរផ្សេង បាទមានអីយ៉ាងហ៎អូខេ How many days do you think that all of the citizens That's a good question. That's for the cruise line to figure out, and so we would refer you to them for that answer. Are you satisfied that the Cambodians have done all that they can to help the citizens? Are you satisfied with their safety and health protocols? Absolutely. They have been excellent in every regard and have worked very hard to make this work. ខ្ញុំមានការសប្បាយរីករាយចិត្តយ៉ាងខ្លាំងចំពោះចំណាត់ការរបស់រដ្ឋាភិបាលគេរដ្ឋាភិបាលកម្ពុជាគឺគេធ្វើការបានយ៉ាងលឿនហើយប្រកបដោយសិទ្ធិភាពនៅក្នុងការជួយសង្គ្រោះអ្នកដំណើរនៅលើនាវានេះបាទហើយសម្រួលដល់ការធ្វើដំណើររបស់គេទៅមាតុភូមិវិញ
Okay. ខ្ញុំសូម Sorry, I have one question one more question ដោយសារតែអំបញ្ញមិញយើងឃើញថាជំងឺកូវីដ -19 នេះវាបានคล้ายទៅជាបញ្ហាពីមុនហ្នឹងមានការរើសអើងដល់ចិនអីឲ្យលើតពលរដ្ឋចិនគេខ្លាចថាព្រោះជាប្រភពនៃមេរោគឥឡូវហ្នឹងមេរោគហ្នឹងវាមិនមែនត្រឹមតែខ្លាចទៅជាការរើសអើងសម្រាប់ប្រជាជនសញ្ជាតិចិនហ្នឹងទេសូម្បីតែប្រជាពលរដ្ឋដែលមានទាំងពីអាមេរិកមានកាណាដាអីនៅអឺរ៉ុបអីជាច្រើនហ្នឹងក៏កំពុងខ្លាយទៅជាការរើសអើងផងដែរដូចជាក់ស្ដែងពាក់ព័ន្ធនឹងនាវា Westerdam នេះជាដើមហើយប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាមិញដែលជាអ្នកផ្ដើមកុំឲ្យមានការរើសអើងនិងឲ្យមានការសហការគ្នាទៅលើរឿងហ្នឹងក៏បានពៀវនាវឲ្យមានការសហការគ្នាដើម្បីដោះស្រាយបញ្ហានេះដែរសហរដ្ឋអាមេរិកតើអាចនឹងមានចំណាត់ការអីដើម្បីរួមគ្នាក្នុងការដោះស្រាយបញ្ហាដែលកំពុងតែកើតមាននៅក្នុងសកលលោកនាពេលបច្ចុប្បន្នហ្នឹងដែរទេ You know, the coronavirus has caused discrimination against the Chinese chiefly. But now, as you see, other countries, other citizens of other countries from UK, from the Canada, from Europe, and they look like discriminated also because of this virus. Does the United States have any policy, any action plan to alleviate the situation? I mean, to lessen the discriminations? Well, for the U.S., we base all our decisions on science and public health. And so we've taken a number of measures that have been backed by the science of the issue, the information we know about the virus and how it spreads, and how we need to protect our citizens. So I believe those steps are very well known and well justified by the science and public health issues that lie behind them. នៅសហរដ្ឋអាមេរិកយើងមានភាពប្រកបនិយមគឺថាយើងផ្អែកលើការយល់ឃើញរបស់យើងគោលការណ៍របស់យើងទៅលើវិទ្យាសាស្ត្រដូច្នេះមិនមែនចេះតែជឿចេះតែបំផោងចេះតែអីទៅវាអត់ត្រឹមត្រូវទេដូច្នេះយើងចង់យើងផ្អែកឥឡូវអ្វីគឺទៅលើការស្រាវជ្រាវវិទ្យាសាស្ត្រត្រឹមត្រូវនេះខ្ញុំគិតថានេះគឺជាវិធីល្អដែលលុបបំបាត់នៅការគិតខុសនៅការរើសអើងបែបនេះ តែរដ្ឋាភិបាលអាមេរិកអាចនឹងមានជំហរក្នុងការរួមសហការមួយប្រទេសដទៃរួមនឹង cooperate with other countries including China and other countries about this. Absolutely. We are cooperating with every country in every place. Our Centers for Disease Controls, our military medical research institutes are on the ground here and in every country in the region, assisting local authorities, sharing information, coordinating efforts internationally. This is a top priority for our public health officials, and we are doing everything we can. យើងសហការជាមួយគ្រប់ស្ថាប័នទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងមានស្ថាប័នមួយដែលហៅថា CDC គេហៅថាទីភ្នាក់ងារប្រយុទ្ធប្រឆាំងនឹងការរាលដាលនៃជំងឺហើយនឹងកម្មវិធី NAMRU ហៅ NAMRU ដែលយើងគិតថាជាស្ថាប័នអង្គភាពមួយផ្នែកកងទ័ពរបស់អាមេរិកដែលកំពុងធ្វើការស្រាវជ្រាវផ្នែកជំងឺឆ្លងជំងឺអីចឹងហើយយើងត្រៀមនៅពេលដែលយើងរកឃើញអីយើងនឹងផ្សព្វផ្សាយនិងជម្រាបជូនទៅស្ថាប័ននិងគ្រប់ដៃគូនៅប្រទេសទាំងអស់ក្នុងពិភពលោកដើម្បីជួយសហការក្នុងរឿងហ្នឹងបាទ Thank you.